បច្ចេកវិទ្យា update today សូនសាគុំកិច្ចសហប្រតិបត្តិការផ្នែកវិជាសានឹងបច្ចេកវិទ្យាកលឹះរវាងអាមេរិកនិងចិនរយៈពេលជាង40ឆ្នាំកំពុងតែជិតដួលរលំនៅក្នុងពេលថ្មីថ្មីនេះសារព័ត៌មាន NBC News បានចេញផ្សាយថា កិច្ចប្រំព្រៀងជាប្រវត្តិសាស្ត្ររវាងអាមេរិកនិងចិនអររយៈពេលជាង40ឆ្នាំពាក់ព័ន្ធទៅនឹងកិច្ចសហប្រតិបត្តិការផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាកំពុងតែខិតទៅរកភាពឌូរលំហើយអ្នកជំនាញបានประเมินថាការបែកបាក់ទំនាក់ទំនងនេះមិនត្រឹមតែប៉ះពាល់ដល់កិច្ចសហការផ្នែកសំខាន់ៗដូចជាវិបត្តិបរិយាបំរួលអាកាសធាតុនិងសុខភាពសាធារណៈរវាងរដ្ឋាភិបាលនៃប្រទេសមហាអំណាចទាំងពីរប៉ុណ្ណោះទេរឿងនេះក៏ប៉ះពាល់ដល់កិច្ចសហប្រតិបត្តិការផ្នែកអប់រំផងដែរលោក Selikson ដែលជាអតីតទីប្រឹក្សាផ្នែកបរិស្ថានវិទ្យាសាស្ត្របច្ចេកវិទ្យានៅសកបិបាលនៅស្ថានទូតអាមេរិកប្រចាំទីក្រុងបេកាំងបានមានប្រសាសន៍ថាប្រសិនបើកិច្ចព្រមព្រៀងខាងដើមបញ្ចប់មែននោះកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលទាំងពីរនៅរងផលប៉ះពាល់ហើយកិច្ចសហប្រតិបត្តិការផ្នែកវិទ្យាសាស្ត្រផ្សេងៗទៀតក៏ប្រឈមទៅនឹងហានិភ័យដូចគ្នាផងដែរយ៉ាងណាក៏ដោយក្រសួងសភាអាមេរិកក៏ពុំតែព្យាយាមរៀបរៀងដល់ការបន្តកិច្ចព្រមព្រៀងនេះកណាដែលពួកគេចោទថា កិច្ចសហការផ្នែកបញ្ជាមជ្ឈិមលើវិស័យមួយចំនួនអាចជួយឲ្យចិនពង្រឹងវិស័យយោធាបានចេះស្ដាយនៅក្នុងលិខិតមួយសាភីអាមេរិកបានសរសេថាបើតាមផោះតាងដែលទទួលបានចិននឹងបន្តស្វែងរកឱកាសកេងប្រវាញ់លើដំណាក់តំណងភៀបជាដៃគូដែលស្ថិតនៅក្នុងក្រមកិច្ចប្រមព្រៀង STA ដើម្បីពង្រឹងកលដែបផ្នែកយោធារបស់ខ្លួនឲ្យបានរីចចម្រើនបំផុតតាមដែលអាចធ្វើទៅបានហើយនៅក្នុងនោះដែរចិនក៏បានព្យាយាមយកព្រៀបលើអធិបតេយ្យភាពរបស់អាមេរិកផងដែរ គួររំលឹកថាកិច្ចប្រជុំព្រៀងវិជាសាស្រ្តនៅបច្ច័យវិជា STA រវាងអាមេរិកនិងចិនបានចាត់តាំងលេខារួមគ្នាជាលើកដំបូងបង្អស់តាំងពីឆ្នាំ1979មកអំឡុងការដឹកនាំរបស់ប្រធានតបតីអាមេរិកលោក Jimmy Carter និងមេដឹកនាំចិនលោក Deng Xiaoping ក្រុមហ៊ុន Nissan បានសម្រេចការលក់រថយន្តអគិស្នីនៅទូតាភិបពលោកជាប្រវត្តិសាស្ត្រ ក្រុមហ៊ុន Nissan បានប្រកាសតាខ្លួនបានសម្រេចនៅសមិទ្ធផលជាប្រវត្តិសាស្ត្រនៃការលក់រົດជនអាកិសនីនៅទូទាំងពិភពលោកដែលមានចំនួនរហូតដល់ជាង1លានគ្រឿងឯណោះរົດជនដែលដើតួនាទីសំខាន់បំផុតនៅក្នុងទូលេខនេះគឺ Nissan Leaf ដែលលក់បានចំនួនជាង65ម៉ឺនគ្រឿងដែលមានទីផ្សារសំខាន់សំខាន់នៅថៃជប៉ុនអាមេរិកអឺរ៉ុបនិងតំបន់អាគ្នេយ៍សរុបចំនួន50ប្រទេស ចំណែករថយន្ត Nissan Sakura ដែលជារថយន្តអាកាសនិទីទី1របស់ខ្លួននៅក្នុងទីផ្សារជប៉ុនប្រមូលការលក់បានសរុប50000គ្រឿងក្នុងក្រៅពីនោះក៏មានការចូលរួមពីរថយន្ត Nissan Ariya ផងដែរការលក់រថយន្តអាកាសនិទីបានលើសពី1លានគ្រឿងនេះគឺជាសក្តានុពលមួយចំពោះការបញ្ញាចាត់របស់ក្រុមហ៊ុន Nissan នៅក្នុងយុទ្ធតាឆ្នាំ2030ដែលគ្រោងនឹងបញ្ចេញរថយន្តអាកាសនិទីចំនួន19 model ក្រុមហុននីសាន់ក្រុងនឹងបង្ហាញរថយន្តអាកាសនីដែលដំណើរការដោយអគុយ Solid State ត្រឹមឆ្នាំ2028ដើម្បីបំពេញតម្រូវការផ្សេងៗគ្នារបបអតិថិជននិងកដោបទីផ្សាររថយន្តអាកាសនីគ្រប់ប្រភេទនាពេលអនាគតផងដែរក្រុមហុនណេផុលប្រកាសបញ្ជីពេលចេញលក់ Model iPhone 15 Pro Max redu ដល់ខែដុល្លារនោះ ក្រុមហ៊ុនផលិត smartphone កម្ពុជារបស់អាមេរិក Apple Inc. នឹងបើកប្រតិការប្រកាសបង្ហាញ smartphone ចំនួនចុងក្រោយត្រកូល iPhone 15នៅថ្ងៃទី13ខែកញ្ញាខាងមុខនេះជាមួយនឹងរូបរាងនិងបច្ចេកវិទ្យាថ្មីក៏ប៉ុន្តែតាមការបញ្ជាក់សម្រាប់ iPhone 15 Pro Max នឹងត្រូវបញ្ជីពេលដាក់លក់រហូតដល់ខែតុលានេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន GSM Arena ប្រភព2925 Mac បានឲ្យដឹងថា ក្រុមហ៊ុន Apple នឹងនៅតែបន្តបន្តការប្រកាសបង្ហាញស្មាតហ្វូនរបស់ខ្លួននៅថ្ងៃទី13ខែកញ្ញាតាមទំលាប់ជារៀងរាល់ឆ្នាំរបស់ខ្លួនដដែលក៏ប៉ុន្តែសម្រាប់ពេលវេលាដាក់លក់ម៉ូដែល iPhone 15 Pro Max នឹងត្រូវបានពន្យាពេលជាលះពី3ទៅ4សប្តាហ៍ទៀតអាចចេញលក់នៅលើទីផ្សារបាន នេះមានន័យថាសម្រាប់ iPhone 15, iPhone 15 Plus និង iPhone 15 Pro នឹងចេញលក់តាមពេលវេលាដដែលពលគឺអាចចែកចាយនៅលើទីផ្សារក្រោយថ្ងៃប្រកាសមួយសប្តាហ៍ឬក៏អំឡុងថ្ងៃទី22ខែកញ្ញាក៏ប៉ុន្តែសម្រាប់ iPhone 15 Pro Max អាចនឹងមានវត្តមានលើទីផ្សារក្នុងអំឡុងពាក់កណ្ដាលខែតុល្លាឬរហូតដល់ចុងខែឯណោះ គូជំរិបជូនដាតាមូលហេតុដែលក្រុមហ៊ុន Apple ពន្យាបិលចេញលក់ model កម្ពូល iPhone 15 Pro Max នេះក៏ដោយសារតែបញ្ហាខ្សែសង្វាក់ផលិតកម្មដែលក្រុមហ៊ុនចាប់បានផ្លាស់ប្ដូរទៅកែមជុំវិញ iPhone ប្រភេទអេក្រង់រួមទាំងបច្ចេកវិទ្យាកាមេរ៉ាថ្មីថ្មី។កណនដែលការផ្លាស់ប្ដូរនេះគេរំពឹងថាផ្គត់ផ្គង់ពីក្រុមហ៊ុន LG តែមួយប៉ុណ្ណោះដែលសារតែក្រុមហ៊ុននេះគឺជាក្រុមហ៊ុនដំងគេបំផុតដែលផលិតអេក្រង់ថ្មីស្របតាមដំណើរការរបស់ក្រុមហ៊ុន Apple បាន។សូមអគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today ។